លោក Vincente the company បាទគឺត្រូវបានសហព័ន្ធកីឡាបាល់ទាត់ប្រទេសអង់គ្លេសពីនៃមិនអោយចូលទៅតំបន់ថាច់ឆ្លាញតំបន់ដែលគេគូសវាសបញ្ជាកីឡាករនៅពេលប្រកួតនោះចំនួនពីប្រកួតបន្ទាប់ពីទទួលកាតក្រហមពេលក្រុម Burnley ប្រកួតជាមួយនឹងឆែស៊ីហេតុការណ៍កើតឡើងពេលអញ្ញាកណ្ដាលអោយកាតក្រហមកីឡាករ Lauren ធ្វើឲ្យលោកខឹងសម្បាដាក់មន្ត្រីអញ្ញាកណ្ដាលហើយអតីតប្រធានក្រុមរបស់ Manchester City រូបនេះបាទគឺត្រូវពិន័យជាទឹកប្រាក់ចំនួន 10,000 ផោនទៀតផងដែរលោក Pep Guardiola បានពាក់បាននាឡិកាដែលគេរចនាឡើងមានតែ50គ្រឿងទេបាទនៅលើពិភពលោកសូមសក្ការីស្ទប់រូបភាពនឹងបន្តិចទៅគាត់ប្រើនាឡិកានេះក្នុងអំឡុងពេល Manchester City ប្រកួតស្មើជាមួយនឹងក្រុម Real Madrid នៅវគ្គ Champions League 8ក្រុមចុងក្រោយការប្រកួតជើងទី1ដែលលេចរចនាឡើងដោយលោក Richard Mille បាទយើងបន្តទៅបាទមានតែ50គ្រឿងទេនៅជុំវិញពិភពលោកបាទគឺដែលឲ្យឈ្មោះថា Calibri AM27 បាទគឺចុច01ដែលមានទម្ងន់18ក្រដសញ្ញា83ក្រាមដែលផលិតចេញពីទីតានៀមអាលុយមីនៀមនិងបាទគឺលីតូនៀមផងដែរហើយខ្ញុំមិនដឹងថាប្រទេសបាទគឺណាជាអ្នកផលិតនោះទេប៉ុន្តែមានតម្លៃទឹកប្រាក់រហូតដល់ទៅ1,100,000បាទគឺផោនឯណោះថ្លៃមែនតែនអគុណចុងបញ្ចប់បាទឃើញថាក្រុមតាវខៀវឆែស៊ីបានចំណាយទឹកប្រាក់ចំនួន80លានផោនដើម្បីទិញផ្ទះទីហ៊ានជើងចាស់អង់គ្លេសចំនួន100គ្រួសារដែលរស់នៅក្បែរកីឡដ្ឋាន Stamford Bridge នោះទោះបីមានការតវ៉ាបាទគឺពីអ្នករស់នៅទីនោះយ៉ាងណាក៏ដោយស្របពេលដែលក្លឹបឆែស៊ីនេះគ្រោងចំណាយទឹកប្រាក់2000លានផោនដើម្បីកសាងនិងអភិវឌ្ឍកីឡដ្ឋានថ្មីបន្ទាប់ពីមហាសេដ្ឋីអាមេរិកថូតប៊ុនលីដឹកនាំដោយក្រុមហ៊ុនបាទគឺ Clear Clark បានទិញពីលោក Roman Abramovich មកដូចបងចឹងមានន័យថាកញ្ចប់ទឹកប្រាក់ចំនួន80លានបាទគឺបានទិញប្រជាជនដែលរស់នៅចំនួនបាទគឺ100គ្រួសារភាគច្រើនគឺជាអតីតតេហ៊ានជើងចាស់របស់ប្រទេសអង់គ្លេសកាលពីសម័យមុនចូលីងថុនបានពន្យាកិច្ចសន្យានៅសែនជែនផាកបន្តទៀតរយៈពេល4ឆ្នាំជាមួយនឹងសារិកាប្រេងយូខាសលយូណៃតេដបាទសម្រាប់កីឡាករបាទគឺមកពីប្រទេសប្រេស៊ីលរូបនេះបន្ទាប់ពីទទួលបានកាតក្រហមរ៉ូណាល់ដូនិងមិត្តស្រីបានទៅលំហែកាយនៅឯឆ្នេរសមុទ្រហើយបន្ទាប់ពីកីឡាកររូបនេះបាទគឺទទួលកាតក្រហមបាទគឺពេលបាទគឺក្រុមអានាសើប្រកួតចាញ់អាល់អៃឡាស់នៅក្នុងពានរង្វាន់បាទគឺអារ៉ាប៊ីសាប់ខាប់វគ្គ4ក្រុមចុងក្រោយផងដែរបាទកីឡាករបាទគឺរបស់កេនយ៉ាអ្នករត់ម៉ារ៉ាតុងបាទគឺ Abebe បាទគឺប៊ីគីឡាហើយរួមបញ្ចូលជាមួយនឹងជីបកូបគេបាទគេនឹងព្យាយាមឲ្យទទួលបានមេដាយមាសអូឡាំពិកទីក្រុងប៉ារីសជាលើកទី3ដងក៏ថាបានខណៈពេលរូគេនឹងឈានចូលដល់វ័យ40ឆ្នាំនៅខែវិច្ឆិកាខាងមុខនេះបន្ទាប់ពីទទួលបានមេដាយអូឡាំពិកទីក្រុងរីយ៉ូដេសាណេរ៉ូរបស់ប្រទេសប្រេស៊ីលទីក្រុងតូក្យូរបស់ប្រទេសជប៉ុនកាលពីឆ្នាំ2020ផងដែរហ្វឺណាន់ដូអាឡុងសូបាទគឺអ្នកប្រណាំង Formula 1ឬក៏ F1 បាទគឺបានពន្យាកិច្ចសន្យាបាទគឺបើកឲ្យក្រុមបាទគឺ Aston Martin រយៈពេល2ឆ្នាំទៀតសម្រាប់កីឡាករអេស្ប៉ាញបាទវ័យ42ឆ្នាំរូបនេះបន្ទាប់ពីឡើងឈរលើវេទិកាគេហៅថា Podium រហូតដល់ទៅ100ដងរួចមកយើងមើលបាទគឺកីឡា Sumo បាទកីឡាធាត់ធំធំណាបាទគឺកីឡាប្រភេទនេះបាទគឺ Ake Bono បាទគឺបានក្លាយជាកីឡាករអាមេរិកបាទគឺមិនមែនជនជាតិជប៉ុន
បាទគឺឈ្នះពានរង្វាន់បាទ Yuko Samu បាទគឺរបស់ប្រទេសជប៉ុនបានន័យថាគាត់មិនមែនជាជនជាតិជប៉ុនហើយអាចឈ្នះបាទគឺនៅក្នុងកីឡាប្រភេទនេះដោយការប្រកួតនៅក្នុងប្រភេទទម្ងន់បាទគាត់មានរហូតដល់ទៅ233គីឡូក្រាមឯណោះចុងក្រោយមួយទៀតហើយជាប្រវត្តិសាស្ត្រកីឡាអូឡាំពិកបាទរយៈពេលបាទគឺ100ឆ្នាំជាងហើយ128ឆ្នាំបាទគឺកីឡាករកីឡាការិនីណាក៏ដោយយើងរាប់ចាប់ពីអូឡាំពិកទីក្រុងប៉ារីសប្រទេសបារាំងនេះអ្នកឈ្នះមេដាយមាសទទួលបាន50000ដុល្លារសហរដ្ឋអាមេរិកបងជាប្រវត្តិសាស្ត្រហើយជាពិសេសផ្នែកអត្តពលកម្មលោកសាបាសៀនឆូបាទគឺប្រធានបាទគឺកីឡាអត្តពលកម្មពិភពលោកបានសន្យាក្នុងនោះ IOC ឬគណៈកម្មការអូឡាំពិកពិភពលោកបាទគឺបានចំណាយទឹកប្រាក់540លានដុល្លារសហរដ្ឋអាមេរិកទៅលើប្រភេទ28បាទប្រភេទកីឡាហើយជាពិសេសបាទផ្នែកអត្តពលកម្មហ្នឹងបាទគឺមានកញ្ចប់ទឹកប្រាក់ចំនួន40លានដុល្លារសហរដ្ឋអាមេរិកជាពិសេសអ្នករត់ចម្ងាយបានមេដាយមាសហ្នឹងគឺម្នាក់ៗនឹងទទួលបានទឹកប្រាក់បន្ថែមចំនួន50000ដុល្លារសហរដ្ឋអាមេរិកទៀតផងបាទសូមអរគុណ